ណាបាទអញ្ចឹងករណីទី3ហ្នឹងក៏អាចមានគ្រោះថ្នាក់ដល់ជីវិតដែរករណីទី3ហ្នឹងគេហៅថា sepsis ហ្នឹងជាពាក្យបច្ចេកទេសពីមុនគេហៅថាsepticemia ហ្នឹងបានថាមេរោគវាឆ្លងចូលទៅក្នុងឈាមប៉ុន្តែមកដល់បច្ចុប្បន្នហ្នឹងគឺគេលែងប្រើពាក្យបច្ចេកទេសចាស់ហ្នឹងហើយគេប្រើ sepsis វិញsepsis ហ្នឹងបានថាជាតិពុលដែលឆ្លងចេញពីមេរោគហ្នឹងវាចូលទៅក្នុងឈាមវាធ្វើឲ្យពុលនៅក្នុងឈាមហ្នឹងតែម្ដងអញ្ចឹងអ្នកជំងឺហ្នឹងគាត់មានអាការៈដកដង្ហើមញាប់គាត់ក្តៅខ្លួនមុខគាត់ហ្នឹងហើមធ្វើឲ្យគាត់ហ្នឹងមានអារម្មណ៍ថាស្ទះឬមួយក៏ខ្លួនគាត់ហ្នឹងជួនកាលចុះកម្ដៅខ្លាំងប៉ុន្តែករណីហ្នឹងវាកើតឡើងដោយរបៀបម៉េចករណីហ្នឹងវាកើតឡើងដោយសារការឆ្លងមេរោគឧទាហរណ៍ថាឧបករណ៍អីវ៉ាន់ហ្នឹងអត់ស្អាតហើយឬមួយក៏អ្នកជំងឺខ្លួនឯងហ្នឹងអត់មានអនាម័យណាហ្នឹងតែករណីហ្នឹងវាកើតតែភាគច្រើនលើសលប់មែនតើណាគឺអ្នកជំងឺដែលក្មេងខ្លាំងមានដូចជាទីរក់ដូចជាអីអញ្ចឹងឬមួយក៏អ្នកជំងឺដែលចាស់ជរាដែលសុខភាពគាត់ខ្សោយចាស់ជរាដូចជាគាត់អាយុ50 ឡើងអីអញ្ចឹងណាឬមួយក៏អ្នកជំងឺមួយប្រភេទទៀតអ្នកជំងឺដែលមានធាតុស្មក្នុងខ្លួនចុះខ្សោយមែនតើដូចជាអ្នកជំងឺ AIDS អ្នកជំងឺ HIV អញ្ចឹងបើសិនជាមនុស្សវ័យកណ្ដាលវាអាចកើតមានករណីហ្នឹងតែបើសិនជាយើងជាយុវជនធម្មតាជាមនុស្សវ័យកណ្ដាលធម្មតាអាយុ20 30 40ឆ្នាំដែលមានសុខភាពធម្មតាវាមិនងាយនឹងឆ្លងអាហ្នឹងទេបាទអាហ្នឹងគឺនេះហើយទៅជំងឺហ្នឹងបើថាយើងមើលជំងឺហ្នឹងវាជាបើខ្មែរយើងហៅវិញហៅថាជាដំបៅខ្លាយដំបៅខ្លាយហ្នឹងមិនមែនថាចាំតែករណីដកថ្មីទេបាទករណីថាយើងត្រូវរបួសដៃរបួសជើងឬមួយក៏គ្រោះថ្នាក់ចរាចរណ៍ឬក៏មានបញ្ហាខ្លាយខ្លាយខ្លាយហ្នឹងហើយដែលយើងហៅថាsepticemia ឬមួយក៏ sepsis ហ្នឹងបងបាទអញ្ចឹងអាហ្នឹងជាដំបៅដែលជាស្អីជាឈ្មោះរបស់ជំងឺឈ្មោះជំងឺបាទឈ្មោះជំងឺបានន័យថាបើឲ្យនិយមន័យវាទៅបានន័យថាមេរោគវាចូលមកក្នុងឈាមវាបញ្ចេញជាតិពុលពេញក្នុងឈាមយើងទាំងអស់តែម្ដងបាទបាទបាទបើតាមការពន្យល់របស់លោកតាំងពីដើមរហូតដល់បញ្ចប់អញ្ចឹងឃើញថាបើសិនជាខ្ញុំយល់មិនច្រឡំទេបានន័យថាបើសិនជាអ្នកឈឺថ្មិញនោះគាត់ទៅដកនៅពេលដែលគាត់មានជំងឺប្រចាំកាយអានឹងយើងមិនអាចដកបានទេមែនទេវាមិនមែនថាមិនអាចដកបានទេបងប៉ុន្តែយើងត្រូវត្រៀមលក្ខណៈទុកមុនទីត្រូវត្រៀមលក្ខណៈទុកមុនឧទាហរណ៍ថាគាត់មានជំងឺឈាមក្រកកអញ្ចឹងយើងត្រូវធ្វើនៅមន្ទីរពេទ្យបាទឬមួយក៏ដែលមានអីវ៉ាន់សម្រាប់សង្គ្រោះបន្ទាន់អីចឹងទៅគេមានឧបករណ៍អីចឹងទៅអញ្ចឹងសពគ្រប់ថាមានបញ្ហាភ្លាមគឺគេដោះស្រាយឲ្យភ្លាមភ្លាមពេលហ្នឹងថាខ្វះឈាមទៅចូលឈាមទៅដេទៅវះកាត់អីបន្តអញ្ចឹងបានន័យថាពេទ្យថ្មីនេះគាត់ត្រូវពិនិត្យមើលពីអាការៈនៃខ្លួនប្រាណរបស់អ្នកត្រូវទៅដកហ្នឹងសិនណាបាទដកតើគាត់សុខភាពល្អឬមិនល្អបាទបាទបើមិនល្អទេអានឹងទៅយើងទៅត្រៀមតែមិនមែនបានន័យថាដកមិនបានទេប៉ុន្តែត្រូវត្រៀមលក្ខណៈបាទគាត់មុននឹងដកបាទបាទហើយបញ្ហាទាំងអស់ហ្នឹងខ្ញុំគ្រាន់តែបញ្ជាក់ថាយើងដូចជាមិនមានអីដែលត្រូវព្រួយបារម្ភទេព្រោះថាបញ្ហាទាំងអស់ហ្នឹងវាជាករណីដែលកើតឡើងដោយកម្រហើយបើសិនជាកើតដូចថាយើងមានជំងឺហ្នឹងប្រចាំកាយយើងម្ចាស់ខ្លួនឯងគាត់ដឹងហើយបាទជំងឺហ្នឹងវាប្លែកពីគេខុសពីគេអញ្ចឹងយើងផ្ដល់ដំណឹងដល់គ្រូពេទ្យដល់ប៉ុនពេទ្យដែលគាត់ធ្វើការព្យាបាលឲ្យយើងហ្នឹងហើយបាទក្នុងនាមលោកជាប្រធានសមាគមតនពេទ្យកម្ពុជាអញ្ចឹងតើលោកមានបានទទួលព័ត៌មានដែរទេតកតងនឹង clinic ថ្មីទំនើបកាលពីហេតុការណ៍កើតឡើងអញ្ចឹងបានន័យថាតើគាត់ស្លាប់នឹងដោយមូលហេតុអីទេមានបានដឹងច្បាស់ទេតើ clinic គាត់ប្រាប់ខ្លះខ្លះបាទសម្រាប់សំណួរនេះគឺថាបើនិយាយពីព័ត៌មានខ្ញុំបានដឹងបាទព្រោះថាឥឡូវថារឿងហ្នឹងវាចប់ទៅហើយតែយើងចង់ពន្យល់ឲ្យច្បាស់ថែមទៀតបាទព្រោះគាត់បានចប់ទៅហើយសាច់រឿងបាទបាទប៉ុន្តែបើតាមដែលខ្ញុំដឹងមកហ្នឹងគឺតាមអ្នកដែលផ្ដល់ព័ត៌មានឲ្យខ្ញុំគេថាផ្នែកខាងអ្នកជំងឺហ្នឹងគាត់មានគ្រោះថ្នាក់ចរាចរណ៍មានបញ្ហាសុខភាពកន្លងមកពីមុនទៅកាត់ចេះកាត់ថ្នេរអីហើយថ្មីថ្មីដែរទេក៏ប៉ុន្តែយើងមិនអាចវាតម្លៃថាការស្លាប់របស់គាត់នឹងដោយមូលហេតុអីមួយឲ្យប៉ិនប្រកាសទេបងពីព្រោះថា
វាតម្រូវឲ្យធ្វើកសោវិច័យតម្រូវឲ្យមានការតាមដានច្បាស់លាស់អញ្ចឹងបើសិនជាខ្ញុំនិយាយច្រើនតាក់ទងនឹងបញ្ហាចំណុចហ្នឹងវាអាចនឹងខុសបាទអញ្ចឹងហើយខ្ញុំអ្វីដែលខ្ញុំចង់បញ្យល់បងហ្នឹងគឺក្នុងលក្ខណៈជាវិជាជីវៈពេទ្យបាទអញ្ចឹងថាតើការដកថ្មីហ្នឹងវាមានគ្រោះថ្នាក់គួរធ្វើយ៉ាងម៉េចហ្នឹងហើយហើយគួរអ្នកជំងឺខ្លួនឯងទៅធ្វើយ៉ាងម៉េចតាន់ដិតតាន់ពេទ្យហ្នឹងដែលដកថ្មីឲ្យគេហ្នឹងត្រូវធ្វើយ៉ាងម៉េចបាទហ្នឹងគឺអញ្ចឹងតាមការឆ្លងបទពិសោធន៍កន្លងមករបស់លោកគ្រូពេទ្យដែលហើយជាប្រធានសមាគមតាន់ពេទ្យផងតើនៅលើពិភពលោកធ្លាប់បានទទួលព័ត៌មានថាការដកថ្មីនឹងស្លាប់មនុស្សច្រើនដែរទេដូចខ្ញុំជម្រាបតាំងពីដើមអញ្ចឹងបើថាស្លាប់ដោយផ្ទាល់គឺអត់មានទេកម្របាទកម្រថាសឹងតែអត់មានតែម្ដងប៉ុន្តែស្លាប់ដោយប្រយោលស្លាប់ដោយប្រយោលដោយស្លាប់ដោយសារករណីនឹងអ្នកជំងឺមានបញ្ហាសុខភាពទូទៅអ្នកជំងឺមានបញ្ហាឆ្លងមេរោគចូលនឹងតែសូមបញ្ជាក់បន្តិចថាបញ្ហាឆ្លងមេរោគដែលខ្ញុំនិយាយថាសឹបស៊ីស្មៃហ្នឹងណាគឺដកថ្មីហើយភ្លាមភ្លាម2 3ម៉ោងមិនអាចធ្វើឲ្យអ្នកជំងឺនឹងឆ្លងមេរោគចូលទៅដល់ភ្លាមទេពីព្រោះថាតើតើជាដំបៅដែលคลายមានខ្ទួសរ៉ាំរ៉ៃរយៈពេលយូរហើយវាហើមវាខ្ទួសវាអីអញ្ចឹងណាអញ្ចឹងដកថ្មីហើយ3ម៉ោង4ម៉ោងវាមិនអាចកតើជាខ្ទួសឈាមនៅស្រស់ស្រស់ឡើយទេអញ្ចឹងភាគរយដែលស្លាប់ហ្នឹងវាតិចណាប៉ុន្តែបើភាគរយនៃផលវិបាកផ្សេងផ្សេងក្រៅពីស្លាប់ហ្នឹងណាដូចជាការឈឺចាប់ប្របាក់ហាមាត់ស្អីស្អីហ្នឹងអាហ្នឹងវាមានច្រើនបាទបាទហើយខ្ញុំចង់កលេសទៅមើលសំណួរមួយប៉ុន្តែសំណួរនេះហាក់បីដូចជាខុសពីវិធានបទតនេះបន្តិចប៉ុន្តែគ្រាន់តែខ្ញុំចង់សួរលោកអាចនិយាយបានសន្តានបានក៏អាចឆ្លើយបានចុះតើលោកអាចដឹងទេថានៅក្នុងស្រុកខ្មែរសប្ដងៃគេថាមាន clinic ខ្លះគាត់បើក clinic ប៉ុន្តែគាត់អត់សូវមានប័ណ្ណពិសោធន៍ស៊ីជម្រៅដោយសារតែគាត់បើកតតាមគ្នាពេលខ្លះគាត់ចំណេះដឹងតគ្នាពីតាមពេទ្យមួយទៅពេទ្យមួយជាក់ស្ដែងដូចជានៅតាមជនបទអញ្ចឹងពេទ្យខ្លះគាត់ចេះប្រើប្រាស់ថ្នាំតាមតរយៈធ្លាប់តែថាគេថាដាក់ថ្នាំប៉ារ៉ាដឹងតែត្រជាក់ប៉ារ៉ាដឹងត្រជាក់កដៅទៅដាក់ឲ្យត្រជាក់បាទខ្លះដឹងតែប៉ារ៉ាអីក៏ប៉ារ៉ាអីក៏ប៉ារ៉ាអញ្ចឹងតើលោកយល់យ៉ាងម៉េចដែរថាតើមានមែនទេ clinic នៅស្រុកខ្មែរចម្លើយគឺមានមានណាគឺខ្ញុំអត់ចង់និយាយតាក់ទងនឹងបញ្ហាទូទៅប៉ុន្តែចង់និយាយតាក់ទងរឿងថ្មិញរឿងប៉ែតថ្មិញបាទគឺភាសាខ្មែរយើងហៅថាជាងធ្វើថ្មិញជាមួយចិនធ្វើថ្មិញដែលគាត់ចេះព្យាបាលថ្មិញចេះជាងដកថ្មិញដាក់ថ្មិញហ្នឹងតាមដូនតារបស់គាត់តគ្នាមកហើយជួនកាលឆ្នាំតិចតួចអីក៏គាត់ឲ្យបានដែរអញ្ចឹងបញ្ហាហ្នឹងជួនកាលវាអាចនឹងប្រឈមនឹងគ្រោះថ្នាក់ដល់អ្នកជំងឺដល់អីចឹងទៅហ្នឹងហើយគេហៅថាជាងធ្វើថ្មិញហើយស្រុកខ្មែរយើងគឺនៅមិនទាន់អាចបំបត្តិបញ្ហានឹងបានទេអញ្ចឹងប្រហែលជាយើងត្រូវការពេលវេលាច្រើនទៀតដើម្បីដោះស្រាយបញ្ហាហ្នឹងប៉ុន្តែហ្នឹងគឺជាអ្វីដែលយើងត្រូវធ្វើនៅថ្ងៃអនាគតណាប៉ុន្តែគឺប្រកាសជាមានមែនបាទអញ្ចឹងបានន័យថាដោយលោកបាននិយាយគឺខ្ញុំយល់ស្របដោយសារទី1ជាងធ្វើថ្មិញផ្សេងចិនលក់ថ្មិញផ្សេងពេទ្យព្យាបាលថ្មិញផ្សេងបាទបាទអញ្ចឹងប្រយ័ត្នតែពេទ្យព្យាបាលថ្មិញទៅឲ្យជាងធ្វើថ្មិញអានឹងគ្រោះថ្នាក់បាទបាទអញ្ចឹងទេឥឡូវដើម្បីឲ្យលោកជួយសំណុំពរនិងពាវនាវខ្លះសម្រាប់ឲ្យ clinic ថ្មិញយើងខ្លះធ្វើការព្យាបាលទៅលើការដកថ្មិញព្យាបាលថ្មិញឲ្យមានការប្រុងប្រយ័ត្នដោយរបៀបណាសោះសូមតាមសំណុំពរអ្វីដែលលោកចង់លើកឡើងបាទចុងក្រោយបាទខ្ញុំទី1ខ្ញុំគាត់ណាចង់ជំរាបដល់ទស្សនិកជនឬប្រជាពលរដ្ឋខ្មែរយើងថាយើងមិនគួរណាបារម្ភខ្លាំងពេកអំពីបញ្ហាការដកថ្មិញដែលថាខ្លាចដល់ថ្នាក់បណ្ដាលឲ្យគ្រោះថ្នាក់ដល់ជីវិតនឹងយើងមិនគួរណាខ្លាចខ្លាំងពេកទេពីព្រោះថាអត្រាដែលមានគ្រោះថ្នាក់ហ្នឹងទាបមែនតើបើយើងគិតទៅ 0.001% អីនោះហើយទៅជំងឺបញ្ហាដែលមានបញ្ហាគ្រោះថ្នាក់ដល់ជីវិតនឹងដូចយើងបានបញ្ជាក់មិញហ្នឹងគឺវាមាន3ចំណុចតែ3ចំណុចហ្នឹងយើងអាចជៀសវាងបានឬមួយយើងអាចបង្ការទុកបានហើយទៅវាមិនមែនថាយើងគ្រប់គ្នានឹងគឺមានបញ្ហានឹងទាំងអស់គ្នាមិនមែនអញ្ចឹងទេបាទបាទហើយមួយទៀតគឺបញ្ហាតកតងនឹងតនបណ្ឌិតតនពេទ្យដែលអនុវត្តព្យាបាលប្រជាជនយើងនៅក្នុងស្រុកហ្នឹង
cứ dương thở tại hiệp trăm ai văn xong bề rẽ clinic cái lại thôi ca bao dương lại chia ban này cứ dương nữa ngoài ban sát mình tha tiền bệnh chạy kinh tế để thử thôi ngoài ban lo trâm tư tam bệnh chạy kinh tế hỏi có xong bề rẽ ai văn nữa có thở tại miền nam mai xây sập group chẳng ngon nè hỏi tới chia chun quân ai nữa có thở tại che chưa được đai thở ban chạy ở chợ bắc rồi bây giờ chân thơ thơm anh chiên thơ thơm anh hỏi nắng toàn đất toàn là phép để mình chọc ca sức xa màu phí xa là cái này và hỏi có toàn đất toàn là phép luôn ai nắng có trời tại khách không riêng sốt bật hàm nơi mục chiên nắng mẹn tha riêng phép kì hình thật chọc hay chọc là hốt lên riêng to tiết đấy thời ta update thời ta bằng rừng và chạy cái tế bọc luôn là mấy chị chung những miền ca tục chật bà thòm là ca sạc xa khám miền tì bình chọc đi bà vây bằng nào cả đoàn bà ở con là lục tiền cho năm để bà là một sài to chỉ một chung tiện tương ông bí bà nhà cả đọa thông minh thả ta ca slap được ca đọa thông minh miền ạ ta tiếp được cục vụ bà lục nhạc bàn chìa phải ở con là lục tiền cho năm đối xa tập bình liệt đó thì bình chọc với xâm nạp vẹn thì bấy này chấm nâu vẹn mặt bật và to thiệt bà đó con để lục bàn anh chơi là một bỏ sai chung với những đường tiền on đi bà xâm nạp tiền đi xong chuẩn bị liền sân hái hay nhóm nâng bắt đầu chụp được ba xong chuẩn bị liền bà con bỏ.